បាទសូមធ្វើការអំពាវនាវដល់ម្ចាស់យានយន្តគ្រប់ប្រភេទជាពិសេសអ្នកមានឡានធំធំជួលគេបើកឡានណាសូមមេត្តាទៅបើសិនជាអាចសូមចាត់វិធានការបានក្តីចំពោះអ្នកបើករថយន្តរបស់ខ្លួនផងមើលគាត់បើកឡានសាហាវសាហាវប៉ះពាល់ជីវិតគេផងដល់បកករបស់គេផងខូចខាតទ្រព្យសម្បត្តិសាធារណៈឯកជនផងលោកឯងមានលុយមានឡានហើយជួលមនុស្សដែលល្អបន្តិចតែមិនបានទេឯងបើជួលមនុស្សថាមិនបានទេបដៅវាខ្លាំងតិចទៅគាត់ម្ចាស់ឡានឯងក៏ប្រភ្លឺប្រភ្លឹងប្រភ្លាំងប្រភ្លាំងម៉េចក៏ទៅវាមិនវាអត់ប្រយោជន៍ដល់សង្គមសោះលោកឯងរកស៊ីចំណេញតែបុគ្គលខ្លួនឯងមកក្តាប់តូចធ្វើឲ្យសង្គមយើងនឹងកាត់ទុកទោសមនុស្សដែលសារតែខ្លួនឯងមិនសមតើតែសោះស្អប់មកអាចទៅញ៉ៃ